dục mình nó na như nhìn đã sức đây nắng nghe lời ní dương một đông nè ấy mà lý dương một đông một đông hay dương ở toàn ban lang ta có tôi liên thầm lang ban thầm rồi cam nè ta bắt ở mấy nhân như ban xua gái gái có hai pi pi tròn khổm ta đo lớn nó cứ pram rồi đập cùng bốn cam pram rồi bốn pram rồi bốn ôi không mang cái nè ta bắt mẹ nè đang phần tay anh dễ thôi không thôi mà đá ta dương ở khóc kẹt sao អត់ស ாய் ហើយដៃគូអត់ដឹងទៀតអត់ទេឃើញគ្នាសម្រាប់សម្រួលមិញហើយមួយទៀតឥឡូវនេះយើងមកដល់កន្លែងកម្មទី100នេះយើងបានមកដល់កន្លែងមួយតើអត់ដឹងថាកន្លែងហ្នឹងអីគេប៉ុន្តែគាត់តែបានសួរងាយធូរៗមិញហ្នឹងគឺគាត់បានប្រាប់ថានៅខាងក្រោមហ្នឹងគឺជម្រៅ2ម៉ែត្រកន្លះហើយមានពាងចំនួន12ចា៎ហើយនៅក្នុងហ្នឹងគឺមានត្រីរាប់យ៉ាងកន្លែងនេះខែគេអានទឹកសម្ដេចយាយហ្នឹងហើយចាឃើញថាមានត្រីច្រើនមែនតើហើយក៏មានថ្ងៃនេះផងដែរក៏មានអ្នកដែលគាត់មកទស្សនាច្រើនចាដោយសារតែជាថ្ងៃអាទិត្យចាតើបើប្រឡងនេះត្រូវធ្វើឲ្យសប្បាយហើយធ្វើឲ្យរៀងក្មេងៗអញ្ចឹងណាប៉ុន្តែដោយសារពិធីកងថ្ងៃនេះរៀងចាស់អញ្ចឹងយើងធ្វើតាមវ័យយើងឥឡូវតើយើងនាំពីឡើងទៅលើទៀតថាចង់ដឹងថាមានអីមានអីហើយយើងនឹងបង្ហាញជូនទៀតតើបើស្រងនូនអងលែងញញឹមហើយញញឹមជាថ្មីមកប្រលឹងអើយបងរងចាំហើយចាំអូនញញឹមធ្វើបាយគ្រីមហ្នឹងបើតាមកាយប្រាប់គាត់ថាយកមកពីខេត្តសៀមរាបដែលជាទឹកដីអង្គរប្រាំងប្រាសាទអង្គរដែលដំបូងច្រើនមែនតើនៅខេត្តសៀមរាបហ្នឹងណានៅក្នុងប្រទេសកម្ពុជាយើងហ្នឹងអត់មាននៅណាទេនេះមិនដេចអូនស្រុកកូនប្រាក់ត្រាថ្ងៃនេះនរណាឲ្យអង្គសង្ឃឹមឥឡូវនេះយើងងាកមកចាប់អារម្មណ៍សម្រាប់កាយដែលនេះខ្ញុំអួតមិញថាមានកាយដល់តែ3នាក់នេះគឺជាស្រីស្អាតប្រុសស្អាតអនាគតគាត់គឺជាបញ្ញវន្តមួយរូបណោះឥឡូវចង់ដឹងបន្តិចនៅខាងក្រោយយើងនេះចាក់ដីអីគេហើយយើងមានចាក់ដីអីខ្លះតោះសូត្រនឹងគឺដីសេសូយ៉ាពណ៌មិញដំរីខេះដំរី3000ចែកត្រង់ទីថាទី2បើនៅខាងក្រោយជាដីប្របាទអង្គឌួងហៅកាត់ត្រៃត្រង់សុំសិនចាក់ដីនេះកសាងឆ្នាំណានឹងកសាងឆ្នាំ1000កសាងក្នុងឆ្នាំ1623មិនកណ្ដឹងស្មៃគេអ្នកវិទ្យាគេហៅថាប្រវត្តិសាស្ត្រណាគាត់មិនដឹងតោះទៀតចេះដីទៀតបើនៅខាងក្រោយទៀតទៅដីស៊ីសវណ្ណនេះវងហៅកាត់ប្រមុខ4មិញចាទៀតបើទៅក្រោយទៀតកន្លែងលោកតាស៊ីចាំងរងគាត់ទៅដល់ភ្នំសិនតាស៊ីតាប្រដាំទៅធុបីចាជាចានឆ្នាំនៅនឹងមិញអូអញ្ចឹងអកាលពីមុនគេមានពាក្យចចាមរ៉ាំខាងចែកញ្ញាម៉ាលីបើសិនជាបងប្អូនប្រជាពលរដ្ឋនៅនឹងគាត់ខ្វះខាតចានឆ្នាំនៅពេលដែលគាត់ធ្វើបន់អីមួយអញ្ចឹងគេអាចរន់ស្រន់នៅកន្លែងតាសិចាំងបានណោះអូឥឡូវហ្នឹងតែយើងយកមកសងគាត់វិញចាប៉ុន្តែកាលណាសងនេះច្បាស់ទៅហ៎មានប័ណ្ណមានអីខ្លះអញ្ចឹងទៅគាត់នឹងអត់ចៃហ៎ចាតែឥឡូវមានអ្នកចៃបានចំនួនប្រាំងហ៎មិញនៅចំនួនប្រាំងហ៎បងតាមកមកនេះចង់ស្អីចាំស្អីឆ្នាំអីអត់ចាអត់ប្រមស្អីណាចាថ្ងៃហើយឥឡូវនេះកាយទាំង3ហ្នឹងនាំមីងនាំពូទៅដើរលេងនៅណាទៀតទៅខាងក្រោយទៀតរមមិញទៅមើលលោកតាបងដបងដៃកាយ5សំ5បងប្រាប់បងពូសាទៅខាងរកពូព្រេងហ្នឹងណានិយាយទៅហ៊ានអត់ចិត្តមីងកាយតែហៅសំមីងហើយបងបងទៅអូខេឥឡូវយើងទៅទស្សនាទាំងអស់នេះមួយកាយទៅថ្មីខ្ញុំគិតគាត់ថ្មីថ្មីហ្នឹងប៉ុន្តែពួកគាត់មានសមត្ថភាពពួកគាត់ខ្លាំងទេនិយាយទៅស្វាហាប់ជាងពួកខ្ញុំទៀតធ្វើកាយនៅនេះមិនឆ្នាំអីខ្ញុំទំធ្វើដែរមិនខែមិនឆ្នាំខ្ញុំទំធ្វើតាំងពីអាយុឥឡូវមិនឥឡូវបានតប់អូ2ឆ្នាំហើយអញ្ចឹងធ្វើកាយនៅនេះមួយថ្ងៃយើងមកជួបបានប្រហែលនេះខ្ញុំជុំខ្លះទៅបានបីជើង3ជើងថ្ងៃហ្នឹងបាន4ជើងទៅអូចាបើស្រុកតែរងថ្ងៃនៅរៀនដែរខ្ញុំរៀន
ียนตาแนตีแมนยูสนะตีปีแนตีปีให้เพื่อไงนึกแต่สาวติดเลยก็ไม่ได้เธอหัวไงเธอหัวไงจังเปย์เพิร์กยังตื่นเรียนเปย์ไงยังเมาไปจึงมาหัวลอยนึงเลยให้อะไรสำนัวมวยซัวไปเช่าหัวลอยบ้านจะตัวไหนยูตายไหมอดตุกอดอดตุกคนไอ้เนี่ยอดเจ็ดตุ่มเต็มเลยไอ้บ้านที่ฝูกเม่งๆกดไว้นั่นคือกดไว้สบายไว้ด่าเล่นไว้ชูกับซูไว้ชูแบบเชิงลบกับซูไว้เชิงอ่ะนะแต่ได้มาฝูกโอนโอนมโหสีชูยุ่งจุดหมาป้าเฉยโอ้ยปวดเต็มไปจุกหลับเต็มคนนั้นเต็ม